ការប្រើត្រាហត្ថលេខាពិតជាងាយស្រួលសម្រាប់ការងារដែលមានឯកសារច្រើន ការប្រើត្រាហត្ថលេខាគឺងាយស្រួលមិនគួរឲ្យជឿសម្រាប់អ្នកដែលគ្រប់គ្រងឯកសារជាច្រើនវាជួយសម្រួលដល់ដំណើរការនៃការចុះហត្ថលេខាលើឯកសារដោយជួយសន្សំសំចៃពេលវេលានិងការខិតខំប្រឹងប្រែងរបស់អ្នកជាពិសេសនៅពេលដោះស្រាយកិច្ចការដដែលៗ ជំនួសឲ្យការចុះហត្ថលេខាលើឯកសារនីមួយៗដោយដៃអ្នកអាចបោះត្រាហត្ថលេខារបស់អ្នកយ៉ាងឆាប់រហ័សក្នុងរយៈពេលប៉ុន្មានវិនាទីដែលអនុញ្ញាតឲ្យអ្នកគ្រប់គ្រងឯកសារដែលមានបរិមាណច្រើនប្រកបដោយប្រសិទ្ធភាពជាងមុន មិនថាអ្នកនៅក្នុងការិយាល័យឬដំណើរការអាជីវកម្មត្រាហត្ថលេខាជួយរក្សាអ្វីឲ្យដំណើរការដោយរលូននិងធានាបាននូវភាពស៊ីសង្វាក់គ្នានៃឯកសាររបស់អ្នកទាំងអស់វាជាឧបករណ៍តូចមួយដែលធ្វើឲ្យមានភាពខុសគ្នាខ្លាំងក្នុងផលិតភាព ត្រូវការត្រាបែបនេះសូមទំនាក់ទំនងមកហាងវិមានរៀងរាល់ម៉ោងធ្វើការពីច័ន្ទដល់សុក្រតាមរយៈ Messenger របស់ទំព័រឆ្លាក់ត្រាពីចម្ងាយ។